សួស្តីប្រិមត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំបកូណាអាត្មានឹងសូមបង្រៀនសេចក្តីចក្ខុរបស់ប្រិមត្តមកតាមដានបន្តអំពីការឆ្លាក់ចម្លាក់អំពីស៊ីម៉ង់ដែលឆ្នៃយ៉ាងប៉ិនប្រសប់របស់ជាងខ្មែរយើងដែលខ្ញុំបកូណាអាត្មាបានបង្ហាញនៅវីដេអូមុនហើយនោះគឺស្នាដៃឆ្លាក់យ៉ាងប៉ិនប្រសប់របស់លោកគ្រូនាមសុភិបដែលសប្តាហ៍នេះគាត់កំពុងតែជាមេជាងមួយរូបដែលបានទទួលការឆ្លាក់ចម្លាក់ក្បាច់ខ្មែរយើងដើម្បីបំពេញទៅតាមបំណងនៃការចង់បានរបស់បណ្ដាលវត្តនានាដែលមានបំណងចង់ស្ថាបនាសាងសង់នៅគាត់វិហារសាលាជាដើមហើយបំផាកនៅក្បូរក្បាច់រចនារបស់ខ្មែរយើងជាប្រិមិត្តយើងទាំងអស់បានឃើញហើយនៅតាមខ្សែវីដេអូនេះដែលខ្ញុំបកគណអាត្មាកំពុងតែបង្ហាញនៅចំពោះមុខប្រិមិត្តយើងនេះគឺជាក្បាច់ចម្លាក់ដែលគាត់បានធ្វើជាសមិទ្ធផលគាត់ចេញអំពីទឹកដំនៃស្នាដៃដ៏ប៉ិនប្រសប់របស់លោកគ្រូក្នុងនោះគឺក្បាច់ចម្លាក់យ៉ាងរស់រវើកដែលឆ្លាក់ទៅតាមបែបបត់ក្បាច់ចម្លាក់របស់ដូនតាខ្មែរយើងអំពីបុរាណហើយអ្វីៗទាំងឡាយដែលយើងកំពុងតែឃើញគឺលោកគ្រូកំពុងតែមមាញឹកឆ្លាក់នៅសំណាកនៃសត្វគ្រុឌដែលជាសត្វមួយមានប្រវត្តិនៅក្នុងដំណើររឿងតាមគម្ពីរព្រះពុទ្ធសាសនាហើយសត្វគ្រុឌក្តីកណ្ដោក្តីសត្វតែជាប្រភេទសត្វដែលបង្ហាញនៅរឿងអំណាចជាប្រភេទសត្វដែលមានជាស្ដានុភាពតែងតែមានបន្ទុំនៅតាមជំនាញនៃប្រៅហៀកតសាលាទៅតាមការកសាងនិយមរបស់វត្តអារាមសំណង់របស់ខ្មែរយើងពីបុរាណកាលមកហើយការបង្ហាញវីដេអូដ៏ខ្លីនេះគឺខ្ញុំគូណាអាត្មាគ្រាន់តែចង់បង្ហាញដល់ប្រិមិត្តយើងទាំងអស់ឲ្យឃើញច្បាស់នៅស្នាដៃដ៏សម្បូរបែបរបស់ជាងខ្មែរយើងដែលកើតចេញអំពីការចម្លាក់របស់លោកគ្រូនាមសុភិបហើយដូច្នេះហើយសូមប្រិមិត្តយើងទាំងអស់តាមដានជាមួយខ្ញុំបកូនអាត្មាតាមរយៈវីដេអូដែលមានចំពោះមុខរបស់ប្រិមិត្តយើងតែប៉ុណ្ណេះ